បើយើងចាប់អរំពីវិស័យអប់រំវិញម្ដងតែសន្តិគមជនវិស័យអប់រំគឺជាវិស័យអតិភិបដ៏សំខាន់ដែលរាជរដ្ឋាភិបាលតាំងពីអតីតមុនបន្តមកដល់រាជរដ្ឋាភិបាលនាយកាទី7នៅតែបន្តយកចិត្តទុកដាក់នៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សនៅរាជធានីភ្នំពេញកម្ពុជាបានរៀបចំកម្មវិធីដ៏សំខាន់រយៈពេល2ថ្ងៃនៅថ្ងៃ7និងថ្ងៃ8ខែសីហាដោយការសហការដ៏ល្អពីសាកលវិទ្យាល័យអាមេរិកភ្នំពេញសហការជាមួយសាកលវិទ្យាល័យ Arizona ក៏ដូចជាសាកលវិទ្យាល័យ Fuzhou សាកលវិទ្យាល័យរបស់ Malaysi Zarawas និងសាកលវិទ្យាល័យរបស់ឥណ្ឌាបានរៀបចំសន្និសីទថ្នាក់អន្តរជាតិស្តីអំពីការធ្វើសមាហរណកម្មអាជីវកម្មបច្ចេកវិទ្យា Digital និងវិទ្យាសាស្ត្រសង្គមសម្រាប់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពក្នុងតំបន់អាស៊ាននិងតំបន់ផ្សេងៗទៀតសន្និសីទថ្នាក់អន្តរជាតិនេះត្រូវបានរៀបចំឡើងដើម្បីសម្របសម្រួលដល់ការពិភាក្សានិងការស្រាវជ្រាវរបស់សាស្ត្រាចារ្យអ្នកជំនាញនិងបញ្ញវន្តអំពីទំនាក់ទំនងរវាងអាជីវកម្មបច្ចេកវិទ្យា Digital និងវិទ្យាសាស្ត្រសង្គមសម្រាប់ការអភិវឌ្ឍប្រកបដោយជ្រៅភាពនៅក្នុងតំបន់អាស៊ាននិងតំបន់ផ្សេងៗទៀតលោកស្រីសាស្ត្រាចារ្យយ៉ាមូណាជីថាំបាឡាំសាកលវិទ្យាល័យការរងកិច្ចការសិក្សានិងនិស្សិតនៃសាកលវិទ្យាល័យអាមេរិកភ្នំពេញនៅក្រៅសន្និសីទនេះបានលើកឡើងប្រាប់អ្នកសារព័ត៌មានថាសន្និសីទថ្នាក់ជាតិនេះគឺជាលើកទី1ដែលសាកលវិទ្យាល័យអាមេរិកភ្នំពេញរៀបចំឡើងដោយមានអ្នកចូលរួមជាង100នាក់មកពីបច្ចុប្បន្នអាមេរិកនេប៉ាល់និងប្រទេសផ្សេងៗទៀតបំណងដើម្បីពិភាក្សាអំពីនិន្នាការនានាការប្រឈមនៅឱកាសដែលកំពុងកើតមាននៅក្នុងការធ្វើសវនកម្មនៅក្នុងអាជីវកម្មបច្ចេកវិទ្យា Digital និងវិទ្យាសាស្ត្រសង្គមសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងដើម្បីសម្របសម្រួលក្នុងការពិភាក្សានិងកិច្ចសហការលើដំណោះស្រាយដែលប្រកបដោយភាពច្នៃប្រឌិតខ្ពស់គម្រោងស្រាវជ្រាវនិងគំនិតប្រដូចប្រដាមដែលលើកកម្ពស់និរន្តរភាពនិងដំណោះស្រាយតម្រូវការសង្គមនៅក្នុងតំបន់អាស៊ាននិងតំបន់ផ្សេងៗទៀតជាដើមសន្និសីទថ្ងៃនេះយើងនឹងជជែកវែកញែកហើយនឹងយើងនឹងលើកយកបទពិសោធន៍ល្អល្អដែលពីប្រទេសអឺរ៉ុបអាមេរិកដែលគាត់មកចូលរួមនឹងដើម្បីឲ្យគាត់បានឃើញហើយនឹងយកមកបង្ហាញនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងទោះបីជាយើងបានរីកចម្រើនយ៉ាងណាក៏ដោយដូចជាធនាគារមួយចំនួនយើងអាច scan ហើយធ្វើការទូទាត់ប៉ុន្តែយើងនៅមានបញ្ហាប្រឈមមួយចំនួនដែលយើងត្រូវដោះស្រាយហើយសង្ឃឹមថាសន្និសីទថ្នាក់អន្តរជាតិថ្ងៃនេះនឹងជួយឲ្យដូចជារបបកំហើញដើម្បីឲ្យផ្ដល់ព័ត៌មាននេះទៅថ្នាក់ដឹកនាំដែលជាអ្នកសរសេរគោលនយោបាយនោះធ្វើការបន្តហើយនឹងមានការរីកចម្រើនទាំងអស់គ្នាសន្និសីទថ្នាក់អន្តរជាតិស្ដីអំពីការធ្វើសមរណកម្មក្នុងអាជីវកម្មបច្ចេកវិទ្យា Digital និងវិទ្យាសាស្ត្រសង្គមរយៈពេល2ថ្ងៃនេះបានប្រព្រឹត្តទៅក្រោមវត្តមានរបស់លោកជំទាវបណ្ឌិតបូចាន់គូលេកាអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកបណ្ឌិត Malcolm McIver សាកលវិទ្យាល័យកាដែលសាកលវិទ្យាល័យអាមេរិកភ្នំពេញអាចារ្យបណ្ឌិតឈៀងវ៉ាន់មុននិនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជានាយកប្រតិបត្តិនៃសហគ្រិនខ្មែរនិងអាចារ្យកៅសុទ្ធិរដ្ឋលេខាធិការក្រសួងប្រេសីដីនិងទូរគមនាគមន៍សន្និសីទនេះដែរក៏នឹងផ្ដោតសំខាន់ទៅលើប្រធានបទធំធំចំនួន3រួមមានទី1បច្ចេកវិទ្យា Digital ទី2អាជីវកម្មនិងសេដ្ឋកិច្ចនិងទី3គឺវិទ្យាសាស្ត្រសង្គម